បាទជម្រាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះរៀនអេកស្ត្រាសូមបន្តចែករំលែកទស្សនៈសំខាន់ៗនៅក្នុងសៀវភៅ Promised Land ដែលនិពន្ធដោយលោកបារ៉ាក់អូបាម៉ាអតីតប្រធាននាយកប្រដ័យទី44របស់សហរដ្ឋអាមេរិកសប្តាហ៍នេះខ្ញុំសូមនាំអ្នកទាំងអស់គ្នាទៅមើលជំពូកទី27នៅក្នុងសៀវភៅនេះដែលជាជំពូកចុងក្រោយគេហើយនឹងក៏ជាជំពូកដែលពិសេសខ្លាំងជាងគេដែរដោយសារវាតាក់ទងនឹងបេសកកម្មដ៏ធំបំផុតមួយនៅក្នុងអាណត្តិទី1របស់លោកបារ៉ាក់អូបាម៉ាដោយវាជាបេសកកម្មក្នុងការដឹកនាំសហរដ្ឋអាមេរិកទាំងមន្ត្រីស៊ីវិលនិងមន្ត្រីយោធាទៅតាមប្រម៉ាញ់លោកអូសាម៉ាបិនឡាដិនដែលជាមេខ្លោងភេរវករដ៏ល្បីនៅក្នុងពិភពលោកគឺក្រុមអាល់កៃដាកាលពីឆ្នាំ2011នៅក្នុងជំពូកទី27នេះខ្ញុំសូមបំបែកជា4វីដេអូធំៗដោយវីដេអូទី1នេះគឺយើងទៅមើលពីដំណើរក្នុងការស៊ើបអង្កេតស្វែងរកទីតាំងលាក់ខ្លួនរបស់លោកអូសាម៉ាបិនឡាដិនហើយវីដេអូទី2យើងទៅមើលការរៀបចំផែនការត្រៀមកងកម្លាំងកម្ពុជាពិសេសរបស់អាមេរិកដើម្បីតាមប្រម៉ាញ់លោកប៊ីឡាដិនហ្នឹងនៅប្រទេសប៉ាគីស្ថានហើយក្នុងវីដេអូទី3គឺយើងនឹងទៅមើលសកម្មភាពសំខាន់ៗនៅក្នុងប្រតិបត្តិការនឹបទូនស្ពាដែលជាប្រតិបត្តិការរបស់កងកម្ពុជាពិសេសអាមេរិកទៅប្រម៉ាញ់ប៊ីឡាដិននៅប្រទេសប៉ាគីស្ថានហ្នឹងហើយវីដេអូទី4ដែលជាវីដេអូចុងក្រោយយើងនឹងទៅមើលរឿងរ៉ាវសំខាន់ៗរឿងរ៉ាវធំៗដែលបានកើតឡើងក្រោយពេលដែលប្រតិបត្តិការប្រម៉ាញ់ប៊ីឡាដិនបានសម្រេចចង់ទៅមើលថាតើមានអ្វីកើតឡើងខ្លះនៅស្ថាប័នមានសហរដ្ឋអាមេរិកនិងនៅប្រទេសដទៃជុំវិញពិភពលោកផ្អែកតាមវីដេអូទាំង4នេះយើងនឹងរៀនបានមេរៀនដ៏មានតម្លៃមួយនោះគឺថាក្នុងនាមជាមេដឹកនាំមហាអំណាចមួយរូបនៅពេលដែលជួបប្រទះនឹងស្ថានភាពស្មុគស្មាញហើយនឹងមិនទាន់គឺគេមិនអាចស្វែងរកសេចក្តីសម្រេចចិត្តណាដែលល្អឥតខ្ចោះបានទេប៉ុន្តែគេអាចស្វែងរកសេចក្តីសម្រេចចិត្តណាដែលបង្កផលប៉ះពាល់តិចបំផុតបាទអញ្ចឹងយើងចាប់ផ្ដើមសាច់រឿងនៅក្នុងវីដេអូទី1នេះទាំងអស់គ្នាដោយទៅមើលដំណើរដើមតោងដំបូងក្នុងការស្វែងរកការលាក់ខ្លួនរបស់ប៊ីឡាដិននៅឆ្នាំ2011ពលគឺប្រមាណ3ឆ្នាំក្រោយការដំណើរប្រធាននាយកប្រដ័យអាមេរិកបារ៉ាក់អូបាម៉ាត្រូវធ្វើការសម្រេចចិត្តដ៏លំបាកបំផុតមួយនោះគឺត្រូវបញ្ជាឲ្យមានឬមិនឲ្យមានបេសកកម្មយោធាដ៏គ្រោះថ្នាក់បំផុតដល់អាយុជីវិតទាហានកម្ពុជាពិសេសរបស់អាមេរិកវាក៏ជាការសម្រេចចិត្តមួយដែលនឹងកំណត់ជោគវាសនារបស់លោកអូបាម៉ាថាអាចបន្តដំណើរជាប្រធាននាយកប្រដ័យមួយអាណត្តិទៀតបានឬក៏អត់នោះគឺជាការសម្រេចចិត្តតាក់ទងនឹងប្រតិបត្តិការសម្ងាត់ទៅប្រម៉ាញ់មេដឹកនាំក្រុមភេរវកម្មអាល់កៃដាដ៏ល្បីគឺលោកអូសាម៉ាបិនឡាដិននៅក្នុងប្រទេសប៉ាគីស្ថានគូរំលឹកដំណើរដើមតោងបន្តិចថាការពិព្រឹកថ្ងៃទី11ខែកញ្ញាឆ្នាំ2001មានការវាយប្រហារភេរវកម្មក្នុងទឹកដីអាមេរិកដោយមានការប្លន់យន្តហោះដឹកអ្នកដំណើរ4គ្រឿងហើយហោះសម្ដៅទៅបំពុកអាគារមជ្ឈមណ្ឌលពាណិជ្ជកម្មពិភពលោកដែលគេស្គាល់ថា World Trade Center និងទីតាំងសំខាន់ៗមួយចំនួនទៀតដែលខ្លះសម្រាប់គោលដៅប៉ុន្តែខ្លះក៏មិនបានសម្រេចប៉ុន្តែសរុបទៅហេតុការណ៍នោះបានបណ្ដាលឲ្យមានមនុស្សស្លាប់ជិត 3,000 នាក់នឹងរបួសជាច្រើនអ្នកទៀតវិជាការវាប្រហារក្នុងទឹកដីអាមេរិកដ៏កម្របំផុតមួយក្នុងប្រវត្តិសាស្ត្រក្រោយការហេតុអូសាម៉ាបិនឡាដិនដែលជាមេដឹកនាំក្រុមភេរវកម្មអាល់កៃដាបានចេញមុខមកអះអាងថាគេគឺជាអ្នកនៅពីក្រោយគម្រោងវាប្រហារនោះចាប់តាំងពីពេលនោះមកពលគឺប្រមាណ10ឆ្នាំក្រោយអាមេរិកនិងសម្ព័ន្ធមិត្តបានគៀកដៃគ្នាយ៉ាងស្អិតរមួតក្នុងការតាមប្រម៉ាញ់បិនឡាដិនតែមិនអាចរកឃើញសូម្បីស្រមោលរបស់គេហើយតាំងពីមានហេតុការណ៍នោះមកបារ៉ាក់អូបាម៉ាដែលកាលនោះជាសមាជិកព្រឹទ្ធសភាម្នាក់បានចិញ្ចឹមចិត្តថាបេសកកម្មមួយក្នុងជីវិតរបស់លោកគឺធ្វើយ៉ាងណាយកប៊ីឡាដិនមកទទួលខុសត្រូវចំពោះអំពើអាក្រក់របស់ខ្លួនឲ្យទាល់តែបានរហូតដល់ពេលលោកឃោសនារកសម្លេងឆ្នោតជាប្រធានាធិបតីក៏លោកនៅតែប្រកាសរក្សាការបញ្ញាចិត្តមួយនេះដែរប៉ុន្តែមនុស្សចម្រិតរបស់លោកដូចជាលោកជូបៃដិនដែលសព្វថ្ងៃជាប្រធានាធិបតីអាមេរិកនិងលោកស្រីហ៊ីឡារីឃ្លីនតុនជាដើមធ្លាប់គិតថាវាគ្រាន់តែជាល្បិចនយោបាយរបស់អូបាម៉ាក្នុងការទាក់ទាញប្រជាប្រិយភាពប៉ុណ្ណោះព្រោះអីវាជាបេសកកម្មមួយប្រៀបដូចជាក្តីស្រមៃនៅក្នុងសុបិនក្រោយពេលលោកជាប់ឆ្នោតក៏មានមនុស្សជាច្រើនទៀតនៅតែមិនជឿថាអូបាម៉ានឹងបន្តយករឿងនោះជាអធិភាពដែរប៉ុន្តែចូលដល់ខែឧសភាឆ្នាំ2009ផែនការលំអិតមួយដើម្បីសម្រេចមហិច្ឆតារបស់អូបាម៉ាបានចាប់ដើមចេញជារូបរាងអូបាម៉ាបានកោះហៅទីប្រឹក្សានឹងមនុស្សចំណិតប្រមាណអ្នកដើម្បីមកជួបលោកផ្ទាល់នៅក្នុងការិយាល័យប្រធានាធិបតីហើយបិទទ្វារចិត្តឆឹងដើម្បីពិគ្រោះពីផែនការនោះគាត់បានប្រាប់ទៅទីប្រឹក្សានឹងមនុស្សចំណិតនោះថាខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាចាត់ទុកការតាមប្រម៉ាញ់ប៊ីឡាដិនជាអតិភិបទី1របស់យើងហើយនេះខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាទៅបង្កើតផែនការលម្អិតមួយឲ្យខ្ញុំហើយរៀបការពីការវិវត្តរៀងរាល់30ថ្ងៃម្ដងមូលហេតុដែលនាំឲ្យអូបាម៉ាក្តៅចិត្តខ្លាំងនិងពុះគញ្ជ្រោលក្នុងការតាមប្រម៉ាញ់ប៊ីឡាដិនគឺមាន3ធំធំទី1គឺដើម្បីកាត់បន្ថយភាពឈឺចាប់របស់គ្រួសារជនរងគ្រោះពីការវាយប្រហារភេរវកម្មខាងលើទី2គឺដើម្បីកាត់បន្ថយហានិភ័យនៃការវាយប្រហារទៅថ្ងៃអនាគតនិងទី3ដើម្បីរំលឹកអាមេរិកនិងពិភពលោកទាំងមូលថាយើងមិនគួរខ្លាចពួកភេរវករទេដោយសារតែយើងខ្លាំងជាងភេរវករហើយសម្រាប់អូបាម៉ាដើម្បីសម្រេចរឿងទាំង3នេះបានលុះត្រាតែអាមេរិកអាចសម្រេចវិញ្ញាសាប្រម៉ាញ់ប៊ីឡាដិនឲ្យបានសិនទីបំផុតនៅឆ្នាំ2010
តម្រុយសំខាន់តាក់ទងនឹងទីតាំងរបស់បេណាដិនចាប់ផ្ដើមចេញជារូបរាងក្រោយកិច្ចប្រឹងប្រែងស៊ើបការនឹងផ្គុំទិន្នន័យរាប់ពាន់ភ្នាក់ងារស៊ើបការអាមេរិកដែលហៅកាត់ថា CIA បានឈានទៅកំណត់គោលដៅសំខាន់មួយគឺគេរកឃើញបុរសម្នាក់ដែលមានទំនាក់ទំនងយ៉ាងជិតស្និទ្ធនឹងក្រុមអាល់កៃដាពួកគេបានតាមដានទម្លាប់ប្រចាំថ្ងៃនឹងខ្សែទូរស័ព្ទបុរសនោះរហូតស្រាវជ្រាវឃើញទីតាំងដ៏គួរឲ្យសង្ស័យមួយនោះគឺជាផ្ទះដ៏ធំមួយស្ថិតនៅសង្កាត់អ្នកមានមួយកន្លែងនៅជាយក្រុងអាបូតាបាត់នៃប្រទេសប៉ាគីស្ថានហើយបើយោងតាមទំហំនិងសំណង់នៃផ្ទះនោះCIA បានសន្និដ្ឋានថាអ្នកដែលរស់នៅក្នុងផ្ទះនេះគឺមិនមែនរាសសាមញ្ញឡើយក៏ប៉ុន្តែមិនទាន់មាននរណាហ៊ានសន្និដ្ឋានទេថាបេណាដិនពិតជានៅក្នុងផ្ទះនោះឬក៏អត់ពីព្រោះវាជាសង្កាត់មួយដែលមានមនុស្សរស់នៅកកកុញមិនសមណាបេណាដិនហ៊ានសំងំនៅទីនេះនោះទេក្រោយមកទៀតការស៊ើបការបានបន្តនឹងទទួលតម្រុយថ្មីៗកាន់តែច្រើនផ្ទះនោះកាន់តែគួរឲ្យសង្ស័យដោយសារតែវាមានទំហំធំជាងគេជាងឯងមានរបងខ្ពស់មាំមានលួសបន្លានិងជញ្ជាំងការពារច្រើនជាន់ជានេះទៅទៀតរាល់បុគ្គលដែលចេញចូលផ្ទះនោះហាក់មានភាពប្រយ័ត្នប្រយែងខ្លាំងណាស់ពីព្រោះពួកគេមិនងាយចេញក្រៅផ្ទះមិនប្រើបណ្ដាញទូរស័ព្ទឬក៏អ៊ីនធឺណិតនៅក្នុងផ្ទះហើយពួកគេតែងតែដុតសំរាមចោលដោយមិនហ៊ានយកមកចោលនៅខាងក្រៅដូចផ្ទះនៅជិតខាងនោះទេការដែលមិនហ៊ានប្រើបណ្ដាញអ៊ីនធឺណិតនិងខ្សែទូរស័ព្ទនៅក្នុងផ្ទះក៏ដូចជាការដុតសំរាមចោលបែបនេះហើយគឺជាតម្រុយដ៏សំខាន់មួយបង្ហាញថាអ្នករស់នៅក្នុងផ្ទះនេះកំពុងព្យាយាមរក្សាការសម្ងាត់យ៉ាងប្រយ័ត្នប្រយែងបំផុតហាក់ដូចជាមានមនុស្សសំខាន់ណាម្នាក់កំពុងរស់នៅក្នុងនោះហើយបើយោងតាមរូបភាពពីការស៊ើបការពីលើអាកាសគេសង្កេតឃើញបុរសម្នាក់មានភិនភាកដែលគេសង្ស័យថាជាបេណាដិនប៉ុន្តែគេគ្មានវិធីអ្វីធានាឲ្យប្រកប 100% នោះទេអូបាម៉ាក៏បានសម្រេចបញ្ជាឲ្យមានការរៀបចំផែនការវិលុកចូលក្នុងករណីចាំបាច់តែស្របពេលជាមួយគ្នានោះអ្នកពាក់ព័ន្ធទាំងឡាយត្រូវរក្សាការសម្ងាត់ឲ្យបានខ្ពស់បំផុតធ្វើយ៉ាងណាមិនឲ្យផែនការនេះបែកធ្លាយនោះទេសូម្បីតែនៅក្នុងជួររដ្ឋាភិបាលអាមេរិកខ្លួនឯងក៏ដោយលើកលែងតែក្រុមការងារដែលស្ថិតនៅក្រោមបញ្ជាផ្ទាល់របស់អូបាម៉ាហើយសូម្បីតែរដ្ឋាភិបាលប៉ាគីស្ថានដែលជាប្រទេសគោលដៅប្រតិបត្តិការនោះក៏ត្រូវបានក្រុមការងាររបស់អូបាម៉ាលាក់ព័ត៌មានជិតឈឹងមិនឲ្យដឹងដែរដែលហេតុថាពួកគេមិនអាចទុកចិត្តបាន 100% ទេថាពិតជាគ្មានរនុកក្នុងរបស់អាកេដាលាក់ខ្លួននៅក្នុងជួរកងទ័ពប៉ាគីស្ថានម្យ៉ាងទៀតផ្ទះដែលគេសង្ស័យថាមានបេណាដិននៅក្នុងនោះគឺវាមានទីតាំងនៅក្បែរបន្ទាយទាហានរបស់ប៉ាគីស្ថានទៀតហើយនេះប្រតិបត្តិការវិលុកត្រូវធ្វើដោយប្រយ័ត្នប្រយែងនិងសម្ងាត់ជាទីបំផុតពេលនោះអូបាម៉ាត្រូវប្រឈមនឹងជម្រើសលំបាកដល់ទៅ2ទី1ប្រសិនបើប្រាប់ភៀកគីប៉ាគីស្ថានឲ្យដឹងនោះវាមានភាគរយដែលអាចបែកការព្រោះដូចបានបញ្ជាក់ខាងលើហើយថាអាមេរិកមានការសង្ស័យថាបើសិនជាបេណាដិនពិតជានៅក្នុងផ្ទះនោះមែននោះវាអាចនឹងទៅរួចថាបេណាដិនក៏មានបណ្ដាញរបស់ខ្លួនក្នុងជួររដ្ឋាភិបាលឬក៏កងទ័ពប៉ាគីស្ថានដែរហើយបេណាដិនអាចដឹងខ្លួនមុនហើយនឹងរត់គេចខ្លួនបាត់មុនពេលដែលកងកម្លាំងដូអាមេរិកទៅដល់តែជំរើសទី2បើសិនជាមិនប្រាប់ភៀកគីប៉ាគីស្ថានឲ្យដឹងមុនទេនោះការបញ្ជូនកងកម្លាំងដូអាមេរិកទៅធ្វើប្រតិបត្តិការយោធាក្នុងទឹកដីប៉ាគីស្ថានវាស្មើនឹងការរំលោភបំពានលើអធិបតេយ្យភាពរបស់ប៉ាគីស្ថានដែលជាសមាជិកមួយរូបដែររបស់អង្គការសហជីវជាតិនិងដែលជាដៃគូរបស់អាមេរិកក្នុងការប្រយុទ្ធប្រឆាំងនឹងអំពើភេរវកម្មចុងក្រោយអូបាម៉ាបានសម្រេចជ្រើសរើសយកជំរើសទី2ដោយសារតែគាត់គិតថាបើសិនជាមានការថ្នាំងថ្នាក់ប៉ះទង្គិចការទូតជាមួយនឹងប៉ាគីស្ថានគឺគេអាចប្រើមធ្យោបាយការទូតដើម្បីប៉ះប៉ូវបានប៉ុន្តែបើសិនជាបណ្ដោយឲ្យបេណាដិនដឹងខ្លួនមុនហើយរត់គេចខ្លួនបាត់នោះគឺគេមិនអាចរកឱកាសណាមកប៉ះប៉ូវបានទេបាទអញ្ចឹងក្នុងវីដេអូទី1នេះខ្ញុំសូមធ្វើការផ្អាកបទសង្ខេបតែត្រឹមនេះសិនហើយយើងជួបគ្នានៅវីដេអូទី2វីដេអូបន្ទាប់នេះគឺយើងនឹងទៅមើលការរៀបចំផែនការទៅប្រមាញ់បេណាដិនដោយការប្រើប្រាស់កងកម្លាំងកម្ពុជាពិសេសរបស់អាមេរិកដែលយើងស្គាល់ថា SEAL Team ដែលគ្មានគូសត្រូវណាចង់ជួបប្រទេសឡើយបាទអញ្ចឹងយើងជួបគ្នានៅវីដេអូក្រោយសូមអរគុណចំពោះការតាមដានសូមជម្រាបលា